បាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទកូនអាចជួយខ្ញុំបងប្អូនណាអានេះពេញបាន28 29នេះអានេះទឹមកូនមន់ដែរទេបងប្អូនទឹមពកផ្លែតិចរៀងស្ករតិចស្អាតអាមួយរយៈនេះខ្ញុំរវល់ទៅអត់បានដាក់ចំណី AVC គ្រប់គ្រាន់ហើយការលូតលាស់របស់វាក៏វារៀងយឺតជាងគេដែរបងប្អូនណាអានេះកូនមេសរបស់ខ្ញុំហើយអានេះស្អាតទៅបងប្អូនរៀងកាចតិចចឹកដៃអានេះអញ្ចឹងអានេះអាយុវា4ខែបងប្អូនណា4ខែជាងអញ្ចឹងអានេះរបស់ចូលឆ្នាំហើយមិនបានលេងទៅអញ្ចឹងខែ6ខែ6បានបានយកទៅលេងបានហើយស្អាតដល់បងប្អូនស្អាតតែផ្អើលតិចពិសាអត់សូវបានកាន់វាតែចាប់ទៅចឹកដៃអានេះកាចអញ្ចឹងបងប្អូនដែលចង់បានកូនអាចុយអាច chat មកបងប្អូនណាតាម Telegram របស់ខ្ញុំខ្ញុំប្រកាសបានច្រើនដែរបានប្រហែលជា70គ្រាប់ប៉ុន្តែបងប្អូនគាត់យកជាងពាក់កណ្ដាលហើយអញ្ចឹងនៅសល់ប្រហែលជា20គ្រាប់22 23គ្រាប់ទេអាយុវាប្រហែលជាចិត្តមួយខែមានច្រើនគ្រាប់បងប្អូនណានេះតិចទៀតខ្ញុំនឹងធ្វើវីដេអូបង្ហាញឲ្យបងប្អូនអាច chat មកកំងបានកូនអាចុយជាមួយមេល្អល្អរបស់ខ្ញុំអានេះកូនមេសរបស់ខ្ញុំមេសគឺធ្លាប់ឲ្យកូនមកឈ្នះបាន9ដងអានេះខ្ញុំទុកបានមួយគ្រាប់ទេបងប្អូនទៅបានធំប៉ុណ្ណឹងមួយគ្រាប់នៅខ្ញុំហ្នឹងម្ដងគឺប្រកាសអត់ដែរនៅសល់ធំធំអញ្ចឹងទេហើយញីញីគូវាហ្នឹងខាងបងខាងបុកខ្នោគាត់យកទៅខាងបុកខ្នោឆ្កាងលើអានេះរៀងកាចតិចបងប្អូនអើយសបល់វាអត់ដូចបាប៉ុន្តែរូបរាងដូចកូនមេសរបស់ខ្ញុំនេះចាក់ចាក់បងប្អូនហើយបងបងវាភ្ញៀវគាត់ឡាំឲ្យមើលគឺវាយខ្នងសុតហ្មងបងប្អូនណាអញ្ចឹងសង្ឃឹមថាវាធ្វើបានល្អព្រោះអីមន់វាយទាញវាយខ្នងសុតហ្មងព្រោះខ្ញុំឃើញឡាំបងប្អូនដែលគាត់ទិញពីខ្ញុំទៅតាំងពីតូចតូចគាត់ chat មកមើល chat ឲ្យមើលបងប្អូនខ្លះចិត្តបានជុលហើយបងប្អូនណាកូនជួយ11ដងខ្ញុំអញ្ចឹងបងប្អូនដែលចង់បានមេចង់បានឈ្មោលសម្រាប់ធ្វើពូជអាច chat មក chat មក Telegram របស់ខ្ញុំខ្ញុំដាក់វីដេអូជូនបងប្អូនមើលបងប្អូនដែលចង់មើលជួយជុលអីអាច chat មកបងប្អូនណាជុលហើយអាចជួយឥឡូវស្អាតដល់បងប្អូនអើយគីឡូ36អានេះកូនវាទេអាចជួយគឺបង្កាប់កូនគឺអត់តន់ឲ្យភ្ញៀវទេបងប្អូនអត់ថាបងប្អូនឲ្យតែយើងមានរបស់ល្អបូកផ្សំជាមួយនឹងមេល្អល្អរបស់យើងហ្នឹងប្រកាសមកកូនគឺយើងលក់អត់ដែរអត់ដែរសល់បងប្អូនគាត់ចែកទៅបងប្អូនខ្លះ10គ្រាប់បងប្អូនខ្លះ5គ្រាប់បងប្អូនខ្លះ5 6គ្រាប់គាត់ទិញតាំងតូចតូចរៀងធូរថ្លៃបងប្អូនទិញមន់ធំធំទៅគឺរៀងថ្លៃបន្តិចទេបងប្អូនណាបញ្ជាក់ជូនបងប្អូនហើយតម្លៃអីយើងអាចនិយាយគ្នាបាននេះស្អាតដែរបងប្អូនអើយនៅសល់មួយគ្រាប់កំពើកផ្លែបន្តិចបងវាឆ្នាំទៅមួយជុលល្អល្អបងប្អូនអើយខ្ញុំគេ7 8គ្រាប់ជុលឈ្នះទាំងអស់បងប្អូនអ្នកខ្លួនមួយខ្ញុំលក់ទៅខាងចការលើគឺជុល2 2ជ្រោះចាក់វាក៏ពិតខ្លួនមួយជាហៀងហើយអានេះបងវាសបុកមុនហ្នឹងគឺបានឡាំឲ្យបងប្អូនល្អវាយខ្នងសុតអញ្ចឹងបងប្អូនចង់បានកូនអាចុយឆានមកបងប្អូនណាអានេះជាមួយកូនជាមួយមេសរបស់ខ្ញុំ មេសខ្ញុំស្អាតមេហ្នឹងហើយជាចៅអាប៉ាងរបស់ខ្ញុំសល់តែមួយគ្រាប់ហ្នឹងបងប្អូនចង់បានក៏ចែកត្រូវថ្លៃចែកជូនបងប្អូនអត់ត្រូវថ្លៃទុកអញ្ចឹងណាបងប្អូនណាព្រោះអត់ដែលបានទុកដល់ធំធំអញ្ចឹងទេកូនអាជួយបើញីញីពាក់មុនគឺនៅច្រើនសម្រាប់ទុកធ្វើពូជស្អាតស្អាតណាផាញីញីហើយសុទ្ធតែគីឡូធំធំញីញីចឹងបងប្អូនដែលឃើញវីដេអូនេះហើយជួយ Subscribe Channel របស់ខ្ញុំផងខ្ញុំនឹងអាសាធ្វើវីដេអូឡើងវិញដោយសារតែរយៈមួយរវល់អញ្ចឹងណាបងប្អូនបាទអរគុណជំរាបលាបងប្អូនទាំងអស់គ្នា។